តេតើជាមួយនឹងការរៀនបាទជំនាញមុខវិជ្ជាអក្សរសាស្ត្រខ្មែរបាទមានសំណួរបានលើកឡើងថាតើរៀនអក្សរសាស្ត្រខ្មែររៀនដើម្បីអ្វីបាទរៀនហើយបានប្រយោជន៍អ្វីបាទរៀនហើយទទួលបានអ្វីមកវិញបន្ទាប់ពីយើងបានបញ្ចប់បរិញ្ញាបត្រអក្សរសាស្ត្រខ្មែរបាទឆ្លើយតបទៅនឹងសំណួរនេះបាទខ្ញុំសូមលើកឡើងអំពីបាទភាពពិតជាក់ស្ដែងបាទបន្ទាប់ពីយើងរៀនអក្សរសាស្ត្រខ្មែរចប់ទៅបាទផលដែលយើងទទួលបាននោះគឺបាទយើងអាចនឹងខ្លាចទៅជាគ្រូបង្រៀនបាទកម្រិតថ្នាក់បរិញ្ញាបត្របាទអក្សរសាស្ត្រខ្មែរបាទយើងអាចខ្លាចទៅជាគ្រូបង្រៀនបាទកម្រិតអនុវិទ្យាល័យបាទឬក៏គ្រូបង្រៀនកម្រិតបឋមឬក៏គ្រូបង្រៀនកម្រិតមត្តេយ្យបាទយើងអាចខ្លាចទៅជាគ្រូបង្រៀននៅតាមសាលាឯកជនផ្សេងនៅក្នុងប្រទេសកម្ពុជារបស់យើងដែលគេបានឲ្យតម្លៃទៅលើមុខវិជ្ជាអក្សរសាស្ត្រជាគោលសំខាន់បាទយើងអាចខ្លាចទៅជាអ្នកនិពន្ធបាទប្រឡោមលោកកំណាព្យឬក៏ជាអ្នកនិពន្ធអត្ថបទផ្សេងនៅតាមទស្សនាវដ្តីបាទនៅតាមwebsite បាទឬក៏នៅតាមស្ថាប័នផ្សេងទៀតដែលគេត្រូវការជំនាញនិពន្ធបាទហើយមុខវិជ្ជាអក្សរសាស្ត្រត្រូវបានផ្ដល់អាទិភាពបាទយើងអាចបាទប្រឡងចូលនៅក្នុងក្របខ័ណ្ឌរដ្ឋបាទទៅតាមមន្ទីរបាទទៅតាមក្រសួងមន្ទីរស្ថាប័នផ្សេងដែលមានតម្រូវការខាងមុខវិជ្ជាអក្សរសាស្ត្រខ្មែរបាទហើយយើងក៏អាចយកចំណេះជំនាញដែលយើងបាននេះបាទចូលរួមចំណែកនៅក្នុងការថែរក្សានៅវប្បធម៌ខ្មែររបស់យើងបាទពីព្រោះអក្សរសាស្ត្របានដើរតួនាទីយ៉ាងសំខាន់បំផុតនៅក្នុងការទ្រទ្រង់នៅវប្បធម៌ជាតិរបស់យើងឲ្យបានគង់វង្សបាទអក្សរសាស្ត្ររលត់ជាតិរលាយអក្សរសាស្ត្រពុនរាយជាតិកានបាទហើយនៅពេលដែលយើងរៀនខាងអក្សរសាស្ត្របាទយើងបានទទួលនៅបំណិនជីវិតជាច្រើនទៀតបាទតាក់ទងជាមួយនឹងការបាទខ្លាយទៅជាមនុស្សដែលមានការគិតការវិភាគការត្រិះរិះបានល្អអំពីបញ្ហាជីវិតបាទតាមរយៈការសិក្សាអត្ថបទអក្សរសិល្ប៍នានាបាទវាបានបណ្ដុះនៅចំណេះដឹងរបស់យើងផ្នែកគំនិតវិភាគបាទចូលរួមនៅក្នុងការបាទដោះស្រាយបញ្ហាជីវិតរស់នៅរបស់យើងឲ្យបានល្អប្រសើរជាមនុស្សគំរូជាមនុស្សដែលអាចឲ្យអ្នកដទៃពឹងពាក់បានបាទហើយអក្សរសាស្ត្រនេះទៀតសោតបាទប្រសិនបើយើងនិយាយអំពីភាពលេចធ្លោរបស់បុគ្គលមួយចំនួនបាទដែលមានតួនាទីធំនៅក្នុងសង្គមនេះក៏ជាអ្នកដែលមានប្រវត្តិបាទជាអ្នកសិក្សានៅមុខវិជ្ជាអក្សរសាស្ត្រដូចគ្នាបាទដូច្នេះយើងឃើញថាចំណុចស្នូលធំបំផុតរបស់អក្សរសាស្ត្របាទគឺរៀនដើម្បីធ្វើជាគ្រូបង្រៀនក៏ប៉ុន្តែនៅមានលក្ខខណ្ឌផ្សេងទៀតដែលអាចឲ្យគាត់បានមានជីវិតល្អប្រសើរជាងបាទជាគ្រូបង្រៀនថាទៅតាមឋានៈតួនាទីរបស់គាត់នៅក្នុងសង្គមបាទឬក៏អាចខ្លាយទៅជាបុគ្គលឆ្នើមទៅលើផ្នែកអ្វីមួយផ្សេងក្រៅពីជំនាញអក្សរសាស្ត្រប៉ុន្តែគាត់ធ្លាប់រៀនជំនាញអក្សរសាស្ត្របាទដូច្នេះការសិក្សាពីអក្សរសាស្ត្រមានសារៈសំខាន់ខ្លាំងណាស់បាទដែលយើងមិនអាចមើលរំលងបានបាទពីព្រោះមុខវិជ្ជាអ្វីក៏ដោយគឺវាមានគុណសម្បត្តិវាមានផលប្រយោជន៍បាទខុសគ្នាបាទយើងជាអ្នកវប្បធម៌ជាអ្នកអក្សរសាស្ត្របាទគេជាអ្នកទីផ្សារជាអ្នកសេដ្ឋកិច្ចជាអ្នកព័ត៌មានវិទ្យាអីទៅបាទហើយយើងនិយាយថាតើមានទីផ្សារចង្អៀតឬក៏មិនចង្អៀតនោះគឺអាស្រ័យនៅលើចំណេះដឹងរបស់យើងបាទទីផ្សារចង្អៀតបើលុះត្រាតែយើងមានចំណេះដឹងស្ទើរបាទប៉ុន្តែបើយើងមានចំណេះដឹងទូលំទូលាយច្បាស់លាស់ល្អហើយទីផ្សារទូលាយហើយបាទមុខវិជ្ជាអ្វីក៏ដោយទីផ្សារនឹងចង្អៀតទាំងអស់ប្រសិនបើយើងរៀនមិនបានឆ្អិនរៀនមិនបានល្អយើងរៀនគម្រប់កិច្ចប៉ុន្តែប្រសិនបើយើងរៀនដើម្បីចំណេះដឹងរៀនដើម្បីអភិវឌ្ឍខ្លួនឯងនោះគឺទីផ្សារទូលាយហើយបាទដូច្នេះខ្ញុំសូមលើកឡើងនៅអត្ថប្រយោជន៍នៃការរៀនអក្សរសាស្ត្រត្រឹមនេះចុះបាទសូមអរគុណសូមជម្រាបលាបាទ